ហើយអន្តរជាតិទីដឹងសូមឲ្យប្រជាប្រដ្ឋខ្មែរយើងទាំងអស់ដឹងហើយថាគេឥឡូវកម្មវិធីនេះវាគ្រប់គ្រាន់ដើម្បីឲ្យសហគមន៍ជាតិអន្តរជាតិគេមើលឃើញកំហុសរបស់រដ្ឋាភិបាលក្នុងការធ្វើកម្មវិធីនេះប៉ុន្តែជាខ្ញុំក្នុងនាមគណៈបកសង្គ្រោះជាតិសូមអំពាវនាវឲ្យបងប្អូនទាំងអស់ស្ងប់ស្ងាត់ហើយនៅតាមគេថាដើម្បីជៀសវាងកុំឲ្យមានការបង្ហូរឈាមមានការចាប់ចងសូមរក្សាភាពស្ងប់ស្ងាត់ហើយខ្ញុំជឿថាម